ក្រុមអ្នកបច្ចេកទេសអញ្ញាធរជាតិអប្សរាសហការជាមួយនៅវិជាស្ថានជាតិណារ៉ាប្រទេសជប៉ុនកំពុងដំណើរការជួចជុលទូកណ្ដាលនៅប្រាសាទតពខាំងលិចដែលតើទួលរោងការខុសខាតដោយរលំស្ទើរទាំងស្រុងដោយសារកត្តាអាយុកាលមនុស្សនិងកត្តាធម្មជាតិរហូតមកដល់ពេលនេះសម្រេចបានលទ្ធផលជាង60%ហើយលោកឡាំសុភ័ក្រអ្នកសម្របសម្រួលគម្រោងជួចជុលរបស់វិជាស្ថានជាតិណារ៉ាបានឲ្យដឹងថា ចាប់ពីការចាប់ដាមអនុវត្តគម្រោងជួសជុលទូកណ្ដាលប្រាសាទតពខាងលិចពីឆ្នាំ2017រហូតដល់ពេលនេះយើងបានធ្វើកិច្ចការសំខាន់ៗជាច្រើនទៅតាមបច្ចេកទេសអានាស្ទីឡូដោយរុះរើទាំងស្រុងទូព ோம் កណ្ដាលចាប់ពីដំបូលចុះមកដល់គ្រឹះថ្មបាយក្រៀមរួចធ្វើការបង្ហាត់ពង្រឹងបណ្ដាទីតាំងចន្លោះប្រហោងនៅផ្នែកខាងក្រៅដែលជាចំណុចបង្កឲ្យមានការស្រុតរលំទូប្រាសាទហើយធ្វើការកៀបចំគុំទូព ோம் ឡើងវិញ ទៅតាមលំនាំដើមទាំងស្រុងក្នុងការផ្គុំឡើងវិញនេះយើងបានប្រើប្រាស់ថ្មថ្មីប្រហែល20ទៅ25%ចំនួនថ្មចាស់ដែលពុកផុយនិងបាត់បង់ថ្មថ្មីដែលយកមកចំនួនយើងមិនបានឆ្លាក់ក្បាច់ឲ្យដោយថ្មដើមវិញទេគឺគ្រាន់តែឆ្លាក់ជាហេតុហេតុតែ bên นอกកម្រងនេះនឹងបញ្ចប់នាអំឡុងខែមិធ្យាឆ្នាំ2022ខាងមុខលោកបានបន្តទៀតថាមុនឈានដល់ការជួសជុលទូកណ្ដាលនេះ វិទ្យាសាស្ត្រជាតិណារ៉ាធ្លាប់បានចូលរួមជួសជុលទួខាំងត្បូងនិងទួខាំងជើងរបស់ប្រាសាទតពមួយនេះចន្លោះឆ្នាំ2011ដល់ឆ្នាំ2017ជាបន្តបន្ទាប់ទៀតក្រៅពីបញ្ចប់គម្រោងនេះវិទ្យាសាស្ត្រជាតិណារ៉ានៅបន្តធ្វើការជួសជុលការលម្អរចនាសម្ព័ន្ធជុំវិញព្រមទាំងខឿនមុខប្រាសាទបន្តទៀតប្រាសាទតពខាំងលិចស្ថិតនៅក្នុងបរិវេណក្រុងអង្គរធំទិសនិរតីនៃប្រាសាទបាយ័ន ជាប្រាសាទបែបព្រះពុទ្ធសាសនាមានទូបំ3នៅលើខឿនតែមួយបែមុកទៅទិសខាងកើតប្រាសាទនេះគេយល់ឃើញថាสมัยដែលសាងនោះគឺសតវត្សទី10ប៉ុន្តែប្រាសាទដើមមូលដែលយើងឃើញសពថ្ងៃគឺជាការកែកែកบันไทบันถอยដែលធ្វើឡើងចាប់ពីសតវត្សទី13ដល់សតវត្សទី17